Ok, số đây đó kia.ថ្ងៃនេះយើងរៀនតាក់ទងទៅនឹង CSS position position នេះបកជាភាសាខ្មែរមកថាទីតាំងណាអញ្ចឹងនៅក្នុងមេរៀននេះយើងអាចកំណត់ទីតាំងនៅធាតុណាមួយបានណាយើងអាចកំណត់ធាតុណាមួយនៅលើឲ្យបង្ហាញនៅលើ web page របស់យើងថានិយាយខ្លីទៅគឺកំណត់ទីតាំងនៃធាតុអូខេហើយយើងប្រើក្នុងនេះវាមាន4ណាមាន4ប្រភេទទៅនៅ position នេះគឺមាន relative មាន absolute fixed and sticky ហើយទី5នេះវាមាន z index មួយទៀតអាហ្នឹងជា position ដូចគ្នាអូខេអញ្ចឹងទី1យើងរៀនតាក់ទងទៅនឹង relative position សិនហើយនេះគឺជារបៀបសរសេរណាវាជា syntax អញ្ចឹងយើងដាក់វាធម្មតាមកនៅក្នុងធាតុណាមួយក៏បានអូខេអញ្ចឹងខ្ញុំសរសេរថា position យើងសេថា position ហើយយើងដាក់ value វាជា relative ណាជា relative ហើយយើងមាន property មួយចំនួនទៀតសម្រាប់កំណត់ទីតាំងណាប៉ុន្តែពពួកនេះប្រើបានលុះត្រាតែមាន position មកជាមួយណាពពួក top bottom left right នេះបើសិនជាអត់មានដាក់ position ទេយើងអត់អាចប្រើពពួកនេះបានទេអូខេយើងទៅមើលបងប្អូនគ្នាអូខេអញ្ចឹងខ្ញុំបើក HTML របស់ខ្ញុំមកហើយខ្ញុំមកទៅខ្ញុំវាយខ្ញុំដាក់រូបភាពមួយចុះណាអីក៏បានដែរជាអក្សរជាអីក៏បានក៏យើងអាច position វាបានអូខេអញ្ចឹងខ្ញុំហៅរូបភាពរបស់ខ្ញុំមានរូបឆ្កែអូខេខ្ញុំ save refresh អូខេហើយខ្ញុំកំណត់ទំហំវាតូចតិចណាបងប្អូនងាយស្រួលមើល image អូខេy វាខ្ញុំដាក់តែ200បានហើយអូខេយើងទៅមើលវាតូចនៅអូខេអញ្ចឹងយើងឃើញថាវារឿងតូចជាងមុនណាអញ្ចឹងយើងចាប់ដាក់ position វាខ្ញុំដាក់ position relative ណាបងប្អូនអូខេអញ្ចឹងខ្ញុំប្រើ keyword អីខ្ញុំប្រើ keyword top ចុះណា top ដាក់40 pixel អូខេអញ្ចឹងខ្ញុំចង់ឲ្យវាចុះមកក្រោមមានន័យថានេះចង់ឲ្យកម្រិតវាចុះមកក្រោម40 pixel អញ្ចឹងបងប្អូនឃើញណាវាគិតពី top មកយើងដាក់ top មានន័យវាគិតចាប់ពី top យើងដាក់40 pixel ចឹងវាចុះមក40 pixel លើបងប្អូនឃើញចុះមកហ៎អូខេអញ្ចឹងមកយើងគិតទៅវាស្តៀងទៅនឹងការប្រើប្រាស់ margin ដែរណា relative នេះណាអញ្ចឹងខ្ញុំប្រើ left 100 pixel 10 pixel អញ្ចឹងទៅ left 10 pixel អូខេ10 pixel ជាងវាមក left 10 pixel អូខេកុំលាបពី left មកខាងឆ្វេងមក10 pixel អូខេឥឡូវថាខ្ញុំអត់ប្រើ left ខ្ញុំប្រើ right វិញខ្ញុំប្រើ right 100 pixel តោះគ្នានឹងឃើញចម្លែកចិត្តតិចឃើញវាទៅបាត់តែឃើញបាត់ពាក់កណ្ដាលរូបឯងដោយសារ right គឺវាដូចស្តៀងទៅនឹង margin ចឹងគឺវាធាក់ទៅហ្មងវាធាក់ទៅខាង right ទៅខាងនេះហ្មងតែខុសពី margin បើ margin បើយើងដាក់តែ right margin right ឥឡូវយើងទៅតេស្តមើលបើសិនជាយើងប្រើ margin right វិញយើងទៅមើល margin right បើយើងដាក់100 pixel ទៅវាប្រែប្រួលមិនអូខេ margin right អូខេខ្ញុំដាក់100 pixel អូខេឥឡូវយើងទៅមើលរូបរបស់យើងយ៉ាងម៉េចគឺវាអត់ធាក់ទៅខាងនោះទេត្រូវទេគឺវាធាក់ខាងនេះបើសិនជាមាន content ឥឡូវខ្ញុំដាក់image មួយទៀតឧទាហរណ៍ខ្ញុំដាក់ image មួយទៀតបងប្អូន image មួយទៀតគឺវាធាក់កន្លែងនេះគឺវាធាក់ទៅអញ្ចេះវិញតែបើនិយាយពីposition គឺវាធាក់ត្រឡប់ទៅអញ្ចេះវិញបើយើងដាក់មកវាធាក់ពី G នេះទៅវិញវាគិតវាស់ពី G មកវិញអានេះយើងគិតចេញពីកម្រិតរូបភាពចេញទៅអញ្ចេះខុសគ្នាអញ្ចឹងទៅមួយ position បងប្អូន margin គឺគិតពីត្រឹមនេះធាក់ចេញមកអញ្ចេះវាធាក់ចេញចេះគឺ element នេះអ្នកធាក់ណាអូខេធាក់ចេញចេះធាក់រាប់ចេញពីនេះទៅវិញប៉ុន្តែបើយើងនិយាយពី position គឺវាធាក់ចូលមកចេះវិញ web page របស់យើងអ្នកធាក់ចូលវិញបងប្អូនគឺវារុញចូលចេះវិញរុញចូលទៅវិញបើយើងដាក់ right យើងឃើញមែនយើងដាក់ right ហើយខ្ញុំទៅលុបអានឹងចោលវិញអូខេឥឡូវយើងដាក់អូខេ position វា right មិន100 pixel បងប្អូនចឹងយើងទៅមើលភាពខុសគ្នាគឺវាធាក់ចូលចាំមើលវាធាក់ចូលណាគេគឺវាធាក់ចូលហ្មងចឹងរូបភាពដំបូងនៅត្រឹមនេះចឹងវារាប់ចាប់ពីត្រឹមហ្នឹងហើយវាធាក់ទៅហ្មងវាអត់រាប់ពីនេះមកណាតោះគ្នាកុំច្រឡំវារាប់ត្រឹមនេះទៅទេរាប់ថាមកទីតាំងដើមរូបភាពយើងហើយវាធាក់ទៅហ្មងតែកន្លែងនេះទីតាំងដើមរូបភាពយើងត្រឹមនេះចឹងវាធាក់មកត្រឹមនេះហើយអូខេអញ្ចឹងអាហ្នឹងឯងបើយើងមើលមក plate ទៅវាស្តៀងទៅ margin ដែរប៉ុន្តែវាមានលក្ខណៈខុសគ្នាត្រង់ហ្នឹងឯង margin គឺវារាប់ទៅអញ្ចេះវិញវារាប់ពីនេះមកណាបងប្អូនវារាប់ពីកម្រិតទៅមួយយើងដាក់ element មួយទៀតគឺវារាប់កម្រិតគ្នាអញ្ចឹងប៉ុន្តែតើតើនឹង position អត់ទេគឺវាគិតតែកម្រិតម្ដងគ្នាវាទេហើយវាធាក់ទៅតាមហ្នឹងទៅ position អាហ្នឹងជា relative ទេយើងនឹងរៀនតើតើនឹង absolute ទៀតហើយ relative មិនប្រើតែប៉ុណ្្នឹងទេណាអានេះខ្ញុំគ្រាន់តែបញ្យល់ពី position សិនទេប៉ុន្តែនេះទៀត relative យើងប្រើខុសពីនេះណាយើងមានវាប្រើមួយទៀតតើតើទៅនឹង
position គឺយើងយកទៅប្រើជាមួយ absolute នេះបងប្អូននេះយើងយកទៅប្រើជាមួយនេះអញ្ចឹងទីទៀតយើងនឹងឃើញអត្ថប្រយោជន៍របស់ relative ហ្នឹងយ៉ាងម៉េចណាអូខេអញ្ចឹងយើងទៅយល់ពី absolute សិននៅវីដេអូក្រោយអរគុណ